សួស្តីអ្នកទាំងអស់គ្នាសូមស្វាគមន៍មកកាន់ channel របស់ខ្ញុំបាទអញ្ចឹងនៅក្នុងវីដេអូនេះខ្ញុំមានផលិតផលពីរនេះដើម្បីបង្ហាញជូនបងប្អូនទាំងអស់គ្នាបាទអញ្ចឹងក្នុងនេះខ្ញុំមាន vivo x21 ហើយខាងស្ដាំដៃខ្ញុំនេះខ្ញុំមាន vivo 81ដែលជាស៊េរីថ្មីចេញពីក្រុមហ៊ុន vivo តែម្ដងបាទអញ្ចឹងឥឡូវនេះគឺខ្ញុំធ្វើការបើកប្រអប់ផលិតផលទាំងពីរនេះដើម្បីជូនបងប្អូនទាំងអស់គ្នាបាទហើយកុំភ្លេចជួយចុច subscribe ផងដើម្បីទទួលដំណឹងរាល់ពេលខ្ញុំដាក់វីដេអូ full review អំពី vivo x21 នេះបាទអញ្ចឹងនៅក្នុងវីដេអូនេះខ្ញុំសូមធ្វើការបើកប្រអប់នៅកណ្ដាលវាលតែម្ដងបាទបងប្អូនឃើញហើយឥឡូវនេះគឺខ្ញុំនៅទីក្រុងអយុធយាបាទយើងហៅថាទីក្រុងអយុធ្យាណានៅក្នុងសម័យបុរាណគេហៅថាបាទទីក្រុងអយុធ្យាបាទអញ្ចឹងឥឡូវនេះគេហៅថាអយុធយាបាទអញ្ចឹងដើម្បីកុំឲ្យខាតពេលយូរយើងចូលទៅមើលការបើកប្រអប់របស់ខ្ញុំចំពោះផលិតផលពីរនេះបាទគឺការបើកប្រអប់នៅកណ្ដាលវាលតែម្ដងបាទអញ្ចឹងឥឡូវនេះដើម្បីកុំឲ្យខាត់ពេលច្រើនតោះចូលបើកប្រអប់ទាំងអស់គ្នាអូខេអ្នកទាំងអស់គ្នាអញ្ចឹងនេះគឺជា vivo x21 ប្រអប់របស់វាអញ្ចឹងឥឡូវនេះបងប្អូនមើលពីផ្ទៃខាងក្រោយសិនដើម្បីឲ្យយើងឃើញ spec របស់វាខ្លះបាទអញ្ចឹងយើងឃើញថា full view display face awake នេះគឺ face unlock ហ្នឹងឯងបាទហើយវាត្រូវបានរត់ដំណើរការជាមួយនឹង Snapdragon 660ណាដែលមាន RAM 4G ជាមួយនឹង memory ក្នុងម៉ាស៊ីនរបស់វាហ្នឹងគឺ64បាទអញ្ចឹងឥឡូវនេះយើងធ្វើការបើកប្រអប់ទាំងអស់គ្នាតែម្ដងនេះគេហៅថា unbox special unbox មែនទែនបាទអញ្ចឹងខ្ញុំសូម unbox ជាមួយនឹង vivo x21 មុនសិនបាទនេះគឺ unbox កដាលវាលតែម្ដងបងប្អូនបាទអញ្ចឹងសូមធ្វើឲ្យវារៀងខុសគេបន្តិចណាបាទអញ្ចឹងបានខ្ញុំដាក់ថា unbox កដាលវាលណាអូខេបើកប្រអប់មកបាទត្រូវតែប្រយ័ត្នបន្តិចបាទអញ្ចឹងយើងឃើញថានៅក្នុងប្រអប់យ៉ាងនេះយើងទទួលបានអូខេយើងទទួលបាន charger ដែលយើងហៅថា wall charger យើងត្រូវបានទទួលបានកាសមួយគូណាបាទទូរស័ព្ទនេះគឺជាទូរស័ព្ទ vivo x21 ហ្នឹងឯងបាទទុកវាមកកន្លែងសិនបាទជិះវៀងការធ្លាក់បាទអូខេអញ្ចឹងយើងឆែកមើលមានអីទៀតក្នុងហ្នឹងណាអត់មានទេអានេះគ្រាន់តែជាกระดาษតែប៉ុណ្ណោះបាទយើងមាន SIM ejector tool ជាឧបករណ៍ដក SIM ហើយក្នុងនេះយើងមាន USB ខ្សែសង្ឃឹមថា USB type C ចុះណាបាទវាមិនដែល micro USB ដូច vivo V9 ទេរបស់ថ្មីហើយនោះបាទ no អូអត់អីទេនៅតែ micro USB អញ្ចឹងចម្លែកដែរ vivoបាទតែមិនអីនេះនៅតែសាកបានដូចគ្នាបាទក្នុងនេះយើងមាន SIM ejector tool បាទហើយកន្លែងនេះយើងមានកាសមួយទៀតណាកាសនេះក៏ស្អាតដែរបាទយើងមើលចុះណា style វាក៏លយដែរបាទអូខេអញ្ចឹងទាំងនេះជារបស់ដែលយើងទទួលបានបងប្អូនបាទយើងមានតិចតួចទេអត់មានឃើញ case ផងប្រហែលជាដោយសារតែរបស់ខ្ញុំទេមិនដឹងបាទហើយយើងមានប៉ុណ្ណឹងណាបាទអញ្ចឹងនេះគឺជា vivo x21 ខ្ញុំសូមធ្វើការ power on តិចសិនមកបាទ vivo camera and music ខាងក្រៅនេះយើងឃើញរៀងវាដូច vivo V9 អញ្ចឹងបាទខ្ញុំសូមសរសើរចំពោះការរចនាម៉ូដរបស់ vivo V9 ក៏ស្អាតមែនទែនហើយឥឡូវនេះជាមួយ x21 នេះរូបរាងវានៅតែរក្សារូបរាងភិនភាគដូចនឹង vivo V9 អញ្ចឹងបាទខ្ញុំនៅតែស្រឡាញ់រូបរាងនិងការរចនាម៉ូដរបស់ vivo មែនទែនបាទខ្ញុំសូមសរសើរបាទអញ្ចឹងយើងអត់ដឹងថាកាមេរ៉ាវាប្រមាណ megapixel ទេខ្ញុំនឹងធ្វើការតេស្តនៅក្នុង full review បាទអញ្ចឹងឥឡូវនេះគឺគ្រាន់តែជា video unbox តែប៉ុណ្ណោះអូខេបងប្អូនឃើញហើយណាបាទ vivo x21 នេះគឺជា skin របស់ vivo បាទបងប្អូនឃើញហើយ smooth មែនតើបាទកាមេរ៉ាអូលយមែនតើណាបាទអញ្ចឹងនេះគឺជា skin របស់វាបងប្អូនប្រហែលជាអត់ដើរប្រើ vivo អីអញ្ចឹងប្រហែលជាយើងទៅតែរៀនប្រើវាបន្តិចពួកអីយើងអត់តន់ស៊ាំទេពួកអីគេហៅថា UI របស់វារៀងខុសពី UI របស់ Android ផ្សេងបាទអញ្ចឹងឥឡូវនេះយើងនឹងធ្វើការ unbox ផលិតផលរបស់យើងថ្មីមួយទៀតដែលមានឈ្មោះថា vivo y81 បាទអញ្ចឹងអានេះគឺជា series low budget បាទវា series ក្រោមយើងហៅថា mid range ទៀតប៉ុន្តែវាផ្ដល់នៅរូបរាងស្អាតផ្ដល់នៅកំណាំងមកល្មមដែលយើងអាចទទួលបានបាទអញ្ចឹងនេះគឺជារបស់ថ្មីតែម្ដងបាទបងប្អូនឃើញហើយឈ្មោះរបស់វាគឺ y81 ណាហើយខាងក្រោយនេះបងប្អូនប្រហែលជាមើលឃើញ spec ខ្លះចាំមើលខ្ញុំចូលទៅគៀកតិចសិនឲ្យបងប្អូនអានឃើញទាំងអស់គ្នាណាបាទយើងមាន full view display ដូចគ្នាអានេះគឺ6ចុចនេះបាទ6.2 inch ធំមែនទែន
ហើយយើងមាន RAM 3G តែប៉ុណ្ណោះជាមួយនឹង memory ក្នុងម៉ាស៊ីន power ហ្នឹងគឺ32 GB ប៉ុន្តែយើងអាចថែម memory បានមិនជាបញ្ហាទេបាទហើយកាមេរ៉ា power ហ្នឹងខាងក្រៅហ្នឹងមានទំហំ13 megapixel ប៉ុន្តែខាងមុខយើងអត់ទាន់ដឹងទេបាទអញ្ចឹងយើងមាន face unlock ទៀតបាទអញ្ចឹងឥឡូវនេះយើងធ្វើការបើកប្រអប់តែម្ដងឥឡូវនេះ style ថ្មីបងប្អូនគឺបើកប្រអប់បែបឈរចេះតែហ្មងបាទ style បែបគេហៅថាមិនដែលមានអ្នក unbox ទូរស័ព្ទអញ្ចឹងទេបាទប៉ុន្តែខ្ញុំធ្វើបាទបងប្អូនប្រហែលជាចង់ឃើញប្រហែលជាមិនចង់ឃើញក៏ថាបានដែរបាទ style របស់ខ្ញុំគឺអញ្ចឹងបាទអញ្ចឹងទូរស័ព្ទនេះគឺជាទូរស័ព្ទដែលយើងហៅថាbudget phone ណាអញ្ចឹងមានន័យថាបើសិនជាបងប្អូនអត់សូវមានលុយហើយយើងចង់បានទូរស័ព្ទដែលមានអេក្រង់ធំដែលមានរូបរាងស្អាតហើយដែលមានកាមេរ៉ាស្អាតបាទអញ្ចឹងយើងប្រហែលជាមាន vivo y81 នេះប្រហែលជាតម្លៃវាអាចធូរជាង y85 ទៀតក៏ថាបានដែរបាទអញ្ចឹងរូបរាងវាគឺស្អាតមែនទែនជាទូទៅហើយទូរស័ព្ទរបស់ vivo ខ្ញុំសូមសរសើរចំពោះការរចនាម៉ូដបាទខ្ញុំសូមសរសើរមែនទែនគឺស្អាតបាទអញ្ចឹងវាពិបាកបន្តិចណាដោយសារយើងអត់មានអីសោះបាទចាំមក plate អូខេឥឡូវយើងបើកចេញហើយត្រូវតែប្រុងប្រយ័ត្នបន្តិចតែធ្លាក់អីខូចហើយណាបាទអូខេអញ្ចឹងយើងមានប្រអប់ដាក់ប្រអប់ពីកន្លែងនេះសិនមកអូ my god ពណ៌ក្រហមទៀតបាទឃើញទេ very nice ស្អាតមែនទែនណាបងប្អូនអូខេឥឡូវនេះយើងដាក់ក្នុងកប៉ៅសិនមកខ្ញុំដាក់ទូរស័ព្ទក្នុងកប៉ៅសិនដើម្បីកុំឲ្យវាធ្លាក់បាទហើយយើងឆែកមើលនៅក្នុងប្រអប់យើងថាមានអ្វីខ្លះទៀតណាបាទយើងមាន sim ejector tool បាទចូលចិត្តនេះ style នេះ wall charger វិញនេះលយមែនតើណាបងប្អូនឃើញទេឃើញទេលយស្អាតណាបាទខុសពីទូរស័ព្ទ vivo ផ្សេង very nice interesting មែនតើមកកន្លែងនេះបាទអញ្ចឹងយើងធ្លាក់អីខ្លះអូខ្សែបាទ micro USB អត់មានអីចម្លែកទេគឺនៅតែ micro USB អញ្ចឹងប៉ុន្តែដូចខ្ញុំប្រាប់បងប្អូនអញ្ចឹងយើងមិនអាចទាមទារលើសពីអ្វីដែលយើង pay នោះទេបើសិនជាយើង pay តិចអញ្ចឹងយើងទទួលបានតិចដែរហើយតែបើយើង pay ច្រើនយើងទទួលបានច្រើនដែរហើយអូខេអញ្ចឹងទូរស័ព្ទនេះអត់មានកាសមកជាមួយទេបាទអញ្ចឹងយើងប្រហែលជាបងប្អូនទិញទូរស័ព្ទ Y81 នេះបាទតិចតាជេរអ្នកលក់ថាអត់មានកាសទេអញ្ចឹងទៅថាអ្នកលក់កុហកអត់ទេណាតាមពិតក្នុងប្រអប់វាអត់មានកាសមកជាមួយទេបងប្អូនបងប្អូនត្រូវចាំផងណាគឺយើងមានតែប៉ុណ្ណឹងមានតែសាំងសាហើយនឹងទូរស័ព្ទតែប៉ុណ្្នឹងឯងហើយក៏អត់មាន case ការពារអីដែរបាទនេះគឺជា vivo y81 បាទអញ្ចឹងឥឡូវនេះយើងចូលទៅមើលទូរស័ព្ទតែម្ដងបាទអញ្ចឹងទូរស័ព្ទយើងគឺក្នុងនេះពណ៌ក្រហមទៀតបងប្អូនស្អាតមែនទែនជួយ6អ៊ីងអីក៏តូចម៉េះបាទវ៉ាវខ្ញុំចូលចិត្តពណ៌ក្រហមនេះមែនទែនពិតជាស្អាតមែនទែនបងប្អូនសូមសរសើរមែនទែនចំពោះពណ៌វិញនេះអូដូច vivo v9 អញ្ចឹងបងប្អូន very nice ឃើញទេដូច vivo v9 អញ្ចឹងបាទរូបរាងខាងក្រោយនេះដូច vivo v9 ហ្នឹងឥឡូវយើងមកធៀបជាមួយនឹង y81 របស់យើងមើលបាទអញ្ចឹងបងប្អូនឃើញហើយបាទអញ្ចឹងនេះយើងមាន x21 ខាងណាហើយ y81 ខាងណារូបរាងវាទំហំវាស្រដៀងគ្នាតែម្ដងបាទស្រដៀងគ្នាតែម្ដងបាទដោយទំហំ vivo x21 នេះគឺមានទំហំ 6.2 អ៊ីង 8ណា6អ៊ីង.28បាទខាងនេះមានទំហំ 6 អ៊ីង.22បាទប៉ុន្តែរូបរាងវាស្អាតមួយយ៉ាងម្នាក់ទេគ្រាន់ថានេះដូច vivo v9 អញ្ចឹងអូយស្អាតមែនទែននេះបងប្អូនមើលឃើញហ៎បាទពណ៌ក្រហមដូច vivo v9 ពណ៌ក្រហមខ្ញុំលើកមុនអញ្ចឹងឥឡូវសាក់ power on បន្តិចមកបាទយើងកំពុងតែធ្វើការបើកបាទស្អាតមែនទែនបងប្អូនខ្ញុំសូមសរសើរ very nice អូខ្ញុំចូលចិត្ត vivo x21 នោះក៏ស្អាតដែរបាទអញ្ចឹងក្នុងដៃខ្ញុំនេះខ្ញុំមាន vivo y81
បាទ y81 ហើយនឹង x21 បាទអញ្ចឹងអ្វីដែលពិសេសនៅលើ x21 នេះគឺទៅលើគេហៅថា on screen fingerprint sensor ដែលជាបច្ចេកវិទ្យាដំបូងគេបង្អស់នៅលើទូរស័ព្ទគ្រប់ពីពេញពិភពលោក បាទទូរស័ព្ទណាក៏អត់ទាន់មាន on screen fingerprint sensor នឹងដែរបាទគឺ vivo គាត់ធ្វើបានមុនគេអាហ្នឹងណាបាទប្រហែលជាថ្មីនេះទៀតប្រហែលជាមានក្រុមហ៊ុនគេផ្សេងគេធ្វើតាម vivo ដែរអូខេអញ្ចឹងឥឡូវនេះយើងធ្វើការ set up y81 យើងតែម្ដងណារើសភាសាសិនមកបាទយក English ហើយយើងយកប្រទេសយើងមកណា Cambodia មក agree បាទអត់មាន network ទេខ្ញុំសុំ skip កន្លែងនេះបាទអញ្ចឹងយើងអត់ត្រូវការអ៊ីនធឺណិតទេពួកយើងនៅកណ្ដាលវាលបាទហើយយើង next មក next ទៀតមកណា next ទៀតមក no I don't want any face unlock now ទៅទៀតមក use now អូស្អាតមែនទែនបងប្អូនស្អាតមែនទែនខ្ញុំសូមសរសើរហ្មងណារូបរាងតូចទេណាកាន់ទៅមកពេញដៃតែម្ដងប៉ុន្តែទំហំអេក្រង់មកកប់បាទទំហំអេក្រង់ពួកវាហ្នឹងគឺ 6.2 អ៊ីញឯណោះណា wow very nice ស្អាតមែនទែនបងប្អូនបាទអញ្ចឹងនេះគឺជា vivo y81 បងប្អូនបើសិនជាបងប្អូនចាប់អារម្មណ៍អីបាទទូរស័ព្ទនេះប្រហែលជាចេញនៅលើទីផ្សារខ្មែរយើងឆាប់ហ្នឹងឯងបាទអញ្ចឹងឥឡូវនេះគ្រាន់តែការ unbox តែប៉ុណ្ណោះបើសិនជាចង់តាមដានជាមួយវាបន្តមកទៀតសូមកុំភ្លេចចុច subscribe ដើម្បីកុំឲ្យខកខានរាល់ពេលខ្ញុំដាក់វីដេអូនេះចូលណាមិនថា vivo x21 មិនថា vivo y81 នេះទេបាទអញ្ចឹងឥឡូវនេះខ្ញុំប្រហែលជាអត់មានអីនិយាយច្រើនទេបងប្អូនបាទអញ្ចឹងនេះគឺជាទូរស័ព្ទចេញពីក្រុមហ៊ុន vivo បាទអញ្ចឹងគៀងឃើញថារូបរាងវាក៏ស្អាតមែនទែនបាទអញ្ចឹងបើសិនជាបងប្អូនចង់តាមដានវាដដែលទេបាទចុច subscribe ហើយណាបើកណ្ដឹងមកបាទរាល់ពេលខ្ញុំដាក់វីដេអូទាំងពីរនេះចូលកុំឲ្យវាខកខានបាទបងប្អូននឹងឃើញថាអ្វីខ្លះដែលពិសេសនៅក្នុង vivo x21 នេះហើយអ្វីខ្លះដែលពិសេសនៅក្នុង vivo y81 នេះបាទអញ្ចឹងឥឡូវនេះខ្ញុំគិតប៉ុណ្ណឹងសិនបងប្អូនទាំងអស់គ្នាបាទជម្រាបលា